វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងបាទការពីព្រឹកមិញនេះគឺថាសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានទទួលធ្វើបទសម្ភាសន៍ពីវិសុមិត្តភាពកម្ពុជាចិនពីស្ថានីយ៍វិសុនិងទូរទស្សន៍មជ្ឈមចិន CMG និងទីភ្នាក់ងារព័ត៌មានសិនហួរផងដែរនៅឯភូមិគ្រឹះរបស់សម្ដេចនាយក្រុងតាខ្មៅខេត្តកណ្ដាលដើម្បីជាការអបអរសាទរខួបលើកទី70ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនសម្ដេចតេជោបានសម្ដែងនៅភាពកក់ក្ដៅជាទីបំផុតចំពោះខួបទី70ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាមានិតចិនដោយសម្ដេចបានសម្ដែងថាក្រោមការដឹកនាំរបស់គណៈបកកុម្មុយនីស្តចិនប្រទេសចិនបានទទួលនៅសមិទ្ធផលនៃការអភិវឌ្ឍដ៏មហាអស្ចារ្យហើយបានទួលនាទីយ៉ាងសំខាន់ដល់វិបុលភាពនិងការអភិវឌ្ឍនៅក្នុងតំបន់និងនៅលើពិភពលោកនៅក្នុងកិច្ចសម្ភាសន៍នោះដែរគឺសម្ដេចបានមានប្រសាសន៍ថាក្រៅពីអភិវឌ្ឍប្រទេសខ្លួនឯងគឺចិនបានដើរតួនាទីសំខាន់សំខាន់ក្នុងការនាំមកនៅវិបុលភាពសម្រាប់តំបន់និងពិភពលោកទៀតផងហើយក្នុងអំឡុងពេលកើតមាននៅវិបត្តិហិរញ្ញវត្ថុអាស៊ីឆ្នាំ1998និងវិបត្តិហិរញ្ញវត្ថុពិភពលោកឆ្នាំ2008សេដ្ឋកិច្ចរបស់ប្រទេសចិនកើនឡើងជាបន្តបន្ទាប់ដោយបានរួមចំណែកយ៉ាងសំខាន់ដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចអាស៊ីនិងពិភពលោកទាំងមូលដោយឡែកគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវដែលលើកឡើងដោយលោកស៊ីជីនភីងប្រធានរដ្ឋចិនគឺបានធ្វើឲ្យប្រទេសជាច្រើនដែលបានចូលរួមនៅក្នុងកិច្ចសហប្រតិបត្តិការទទួលបាននូវផលប្រយោជន៍ជាច្រើនប្រទេសជាច្រើនកំពុងតែចាប់អារម្មណ៍ខ្លាំងនឹងកាន់តែមានការចូលរួមជាមួយនឹងគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវស្របពេលដែលកម្ពុជាក៏ជាអ្នកទទួលផលមួយនៃការរីកលូតលាស់របស់សេដ្ឋកិច្ចចិនដែរនៅពេលដែលរំលឹកដល់ការតបភ្ជាប់រវាងយុទ្ធសាស្ត្រចតុកោណរបស់កម្ពុជាជាមួយនឹងគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ចិនសម្ដេចតេជោបានបញ្ជាក់ថាកម្ពុជាគ្រាន់តែជាផ្នែកមួយដែលតបភ្ជាប់ទាញយកប្រយោជន៍នៅក្នុងកិច្ចសហប្រតិបត្តិការជាមួយនឹងសាធារណរដ្ឋប្រជាមានិតចិនហើយវាស្របទៅនឹងគំនិតប្រួយផ្ដើមរវាងយុទ្ធសាស្ត្រចតុកោណនិងគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់នៅផ្លូវដែលអាចដល់ឲ្យកម្ពុជានៅការរីកលូតលាស់តាមរយៈការប្រើប្រាស់នូវវិធានការជាកញ្ចក់និងវិធានការតាមផ្នែកដែលលេចចេញពីគំនិតប្រួយផ្ដើមខ្សែក្រវ៉ាត់នៅផ្លូវរបស់សាធារណរដ្ឋប្រជាមានិតចិនហើយឥឡូវគឺយើងឃើញទាំងអស់គ្នាថាតក្កិននៃការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនៃការអភិវឌ្ឍដតិទៀតគឺយើងកំពុងតែទទួលផលប្រយោជន៍ពីគំនិតផ្ដួយផ្ដើមមួយនេះដែលគួបផ្សំជាមួយនឹងយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាផងនៅពេលដែលនិយាយអំពីទំនាក់ទំនងរវាងប្រទេសទាំងពីរគឺកម្ពុជាចិនសម្ដេចបានកត់សម្គាល់ថាប្រទេសកម្ពុជាប្រកាន់ខ្ជាប់នូវគោលនយោបាយប្រទេសចិនតែមួយបាទហើយការអនុវត្តនៅនយោបាយចិនតែមួយគឺជាការគោរពនៅអធិបតេយ្យភាពរបស់ចិនការគោរពនៅអធិបតេយ្យភាពរបស់ចិនមានតម្លៃស្មើនឹងការគោរពនៅអធិបតេយ្យភាពរបស់កម្ពុជាខ្លួនឯងចំណុចនេះហើយគឺបានរត់រកគ្នាទៅលើការគោរពឯករាជ្យអធិបតេយ្យភាពនិងផលប្រយោជន៍ទៅវិញទៅមកដែលជាចំណុចពិសេសក្នុងការទំនាក់ទំនងទ្វេភាគីរវាងកម្ពុជាចិនសម្ដេចតេជោក៏បានថ្លែងនូវអំណរគុណផងដែរដល់ប្រទេសចិនដែលតែងតែផ្ដល់ជំនួយដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់កម្ពុជាក្នុងរយៈពេលដ៏យូរអង្វែងកន្លងមកដោយហេតុថាចិនបានផ្ដល់ជំនួយសម្រាប់កម្ពុជាយើងគឺគ្មានការភ្ជាប់នូវលក្ខខណ្ឌអ្វីទាំងអស់គោលការណ៍គោរពឯករាជ្យអធិបតេយ្យភាពគឺជាចំណុចពិសេសដែលកម្ពុជាក៏ដូចជាមិត្តចិនតែងតែធ្វើការយ៉ាងល្អជាមួយគ្នាហើយបើសិនជានិយាយអំពីជំនួយនឹងការឧបត្ថម្ភរបស់ចិនវិញគឺថាកម្ពុជាទទួលបាននៅផ្លូវថ្នល់ប្រមាណជា 3,000 គីឡូម៉ែត្រនិងស្ពានធំៗឆ្លងកាត់ទន្លេជំនួសឲ្យផ្លូវដែលគ្មានពីមុនមកនិងស្ពានដែលគ្មានពីមុនមកហើយហេដ្ឋារចនាសម្ព័ន្ធកម្ពុជាទទួលបានជំនួយពីចិនគឺជំរុញសេដ្ឋកិច្ចកម្ពុជាបានយ៉ាងច្រើនតភ្ជាប់ផ្ទៃក្នុងរបស់កម្ពុជាគឺពឹងអាស្រ័យយ៉ាងខ្លាំងទៅលើជំនួយឧបត្ថម្ភពីចិនដោយផ្លូវជាង 3,000 គីឡូម៉ែត្រនេះគឺតភ្ជាប់ផ្ទៃក្នុងរបស់កម្ពុជាដែលធ្វើឲ្យកម្ពុជាអាចធ្វើសមាហរណកម្មខ្លួនឯងបានទៀតផងបាទហើយជាចុងក្រោយគឺថាសម្ដេចតេជោបាទនៅក្នុងបទសម្ភាសន៍នោះសម្ដេចតេជោជាចុងក្រោយគឺថាសម្ដេចបានសម្ដែងនៅការជូនពរដោយស្មោះស្ម័គ្រប្រកបដោយមនោសញ្ចេតនាដ៏ជ្រាលជ្រៅជូនចំពោះប្រទេសចិនផងដែរ
ដែលនេះហើយដែលកម្ពុជានៅក្នុងឋានៈជានាយករដ្ឋមន្ត្រីបាទគឺជាមិត្តភក្តិមួយរបស់ចិនសូមជូនពរប្រជាជនចិនបកកុម្មុយនីសចិនក៏ដូចជារដ្ឋាភិបាលនិងប្រជាជនចិនទទួលបានសមិទ្ធផលកាន់តែធំធេងបន្ថែមទៀតសម្រាប់ឆ្នាំបន្តបន្ទាប់ដើម្បីជួយដល់ប្រជាជនចិនរីកលូតលាស់ខ្លួនឯងផងជួយដល់បណ្ដាប្រទេសក្នុងតំបន់និងពិភពលោកផងចាអរគុណចាលោកកតងឃើញថាព័ត៌មាននេះគឺជាព័ត៌មានជាតិហើយតកតងទៅនឹងប្រទេសចិនគឺជាប្រទេសមហាអំណាចចាបើយើងនិយាយពីអាស៊ីគឺធំជាងគេនៅអាស៊ីហើយប្រជាជនចិនគឺមានទី1គឺនៅលើពិភពលោកអញ្ចឹងប្រទេសចិនគឺបានសហការចាប់ដៃគូជាមួយនឹងប្រទេសជាច្រើននៅលើពិភពលោកក្នុងនោះផងដែរកម្ពុជាយើងក៏ជាគេហៅថាមហាមិត្តដាច់ខែបណាចាគឺភាសាទូទៅឥឡូវគឺសម្ដេចចាសម្ដេចដេជោលោកមានប្រសាសន៍ហើយថាគឺជាចិនគឺជាមហាមិត្តដាច់ខែបរបស់កម្ពុជាអញ្ចឹងអង្គនផងដែរនៅមហាមិត្តចិនដែលបានចូលរួមជួយយ៉ាងច្រើនចានៅក្នុងប្រទេសកម្ពុជាតើតូននឹងថាវិការមួយចំនួនធំដែលយើងយកមកអភិវឌ្ឍសឹងតែគ្រប់វិស័យក្នុងប្រទេសយើងក៏ដូចជាវិស័យសេដ្ឋកិច្ចវិស័យផ្សេងៗចាអរគុណខ្លាំងមែនទែនបាទបើយើងនិយាយពីចំណងមិត្តភាពស្អិតរមួតគេហៅថាមិត្តភាពដៃថែបទៅហើយរវាងកម្ពុជាចិនគឺតាំងពីជំនាន់សម្ដេចតាអនុរដំសៀនុដែលសម្ដេចតាលោកតែងតែមានទំនាក់ទំនងស្អិតរមួតជាមួយនឹងប្រមុខរដ្ឋរបស់ចិនបាទគឺរាល់គ្រប់សម័យកាលទាំងអស់ដែលសម្ដេចតាលោកនៅមានប្រជញ្ញនោះគឺថាទំនាក់ទំនងការទូតនយោបាយគឺសម្ដេចតាស្អិតរមួតណាស់ជាមួយនឹងប្រមុខរដ្ឋចិនហើយក្រោយមកទៀតគឺថាក្រោមការដឹកនាំរបស់សម្ដេចតេជោសប្តាហ៍ថ្ងៃនេះគឺថាមិត្តភាពនេះគឺនៅតែរឹងមាំដដែលបាទអញ្ចឹងហើយបានថាជាមហាមិត្តមួយដ៏ល្អដែលចេះជួយគ្នាក្នុងគ្រាមានអាសន្នគ្រាមានទុក្ខគឺថាយើងរក្សាបាននៅកិច្ចសហប្រតិបត្តិការល្អទាំងនយោបាយសេដ្ឋកិច្ចវប្បធម៌ហើយជាពិសេសគឺថាអ្វីដែលជាគោលនយោបាយកំណត់ដូចផ្ដើមរបស់ប្រធានាធិបតីចិនផ្លូវមួយខ្សែក្រវ៉ាត់មួយនេះគឺថាវាស្របទៅតាមយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាដែលត្រូវផ្សារភ្ជាប់គ្នាហើយយើងទទួលបាននូវផលប្រយោជន៍ជាច្រើនអំពីកំណត់ដូចផ្ដើមមួយនេះដែលយើងសង្ឃឹមថាកម្ពុជានឹងទទួលបានមិនត្រឹមតែហេដ្ឋារចនាសម្ព័ន្ធគឺថាការអភិវឌ្ឍលើគ្រប់វិស័យទាំងអស់គឺយើងទទួលដែលបានពីអំណោយផលភាពអំណោយផលពីចិនផងដែរបាទ